បន្ទាប់ពីការប្រមានរបស់លោកត្រាំអ៊ីរ៉ង់បានបើកការវាយប្រហារបន្ថែមទៀតនៅមជ្ឈមបូព៌ានៅថ្ងៃច័ន្ទទី6ខែមេសាឆ្នាំ2026នេះអ៊ីរ៉ង់បានបង្កើនការវាយប្រហាររបស់ខ្លួននៅមជ្ឈមបូព៌ាបន្ទាប់ពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រមានប្រទេសនេះដោយប្រើភាសាខ្លាំងៗឲ្យបើកច្រកសមុទ្រហ័រមូសឡើងវិញដើម្បីឆ្លើយតបទៅនឹងការគំរាមកំហែងរបស់លោកត្រាំអ៊ីរ៉ង់បានបើកការវាយប្រហារដោយមីស៊ីលនិងយន្តហោះគ្មានមនុស្សបើកថ្មីលើគោលដៅនានាក្នុងប្រទេសអ៊ីស្រាអែលគុយវ៉ាតនិងអារ៉ាប់រួមដែលធ្វើឲ្យស្ថានភាពកាន់តែមានគ្រោះថ្នាក់និងបង្កើនការភ័យខ្លាចនៃសង្គ្រាមកាន់តែទូលំទូលាយមេដឹកនាំអ៊ីរ៉ង់បាននិយាយថាពួកគេនឹងវាយប្រហារតបវិញកាន់តែខ្លាំងប្រសិនបើសហរដ្ឋអាមេរិកឬសម្ព័ន្ធមិត្តរបស់ខ្លួនវាយប្រហារផលប្រយោជន៍របស់អ៊ីរ៉ង់ពួកគេបានហៅការប្រមានរបស់លោកត្រាំថាជាការបង្ហាញកម្លាំងមិនមែនជាឱកាសពិតប្រាកដដើម្បីឈានទៅរកសន្តិភាពនោះទេការប្រយុទ្ធគ្នាបានជំរុញឲ្យតម្លៃប្រេងឡើងថ្លៃនិងធ្វើឲ្យពាណិជ្ជកម្មសកលឆ្លងកាត់ច្រកសមុទ្រហ័រមូសកាន់តែមានគ្រោះថ្នាក់ទីក្រុងតេហ៍រ៉ានបានពិពណ៌នាអំពីការវាយប្រហារទាំងនោះថាជាទង្វើការពារខ្លួនដែលចាត់ប្រកាន់លោកត្រាំនិងអ៊ីស្រាអែលថាកំពុងព្យាយាមបង្ខំអ៊ីរ៉ង់ឲ្យចុះចាញ់យ៉ាងអាម៉ាស់ដោយសារភាគីទាំងពីរបដិសេធមិនព្រមដកថយការប្រជុំមុខដាក់គ្នាកាន់តែតានតឹងហើយអាចនាំឲ្យមានជម្លោះកាន់តែធំនៅក្នុងតំបន់ប្រសិនបើភាពស្ងប់ស្ងាត់មិនត្រូវបានស្ដារឡើងវិញ